នៅក្នុងសង្គមសិល្បៈកម្ពុជានិងបរទេសមានតារាសម្ដែងប្រុសស្រីជាច្រើនអ្នកដែលរីកដុះដាលជាបន្តបន្ទាប់ពីមួយថ្ងៃទៅមួយថ្ងៃមិនថាតារាសម្ដែងតារាចម្រៀងតារាកំប្លែងឬតារាបង្ហាញម៉ូដនោះទេហើយតារាមួយចំនួនអាចធ្វើឲ្យអ្នកគាំទ្រយល់ច្រឡំដោយសារតែពួកគេមានទម្រង់មុខស្រដៀងគ្នាតារា12ដួងខាងក្រោមនេះអ្នកគាំទ្រថាមានមុខមាត់ស្រដៀងគ្នាតារាប៉ុនលោកថ្មីអាប៊ីសម្ដែងក្នុងរឿងទឹកភ្នែកកក់មានមុខមាត់ស្រដៀងទៅនឹងដូចលីដាចំណែកឯដូចលីដាមានទម្រង់មុខស្រដៀងទៅនឹងតារាសម្ដែងថៃអំផាច់ចារ៉ាផាតារាចម្រៀងស្តេបត្រូវបានអ្នកគាំទ្រលើកឡើងថាមានមុខមាត់ស្រដៀងទៅនឹងតារាចម្រៀងកូរ៉េរ៉េនចំណែកឯជុនហូសមាជិកក្រុមចម្រៀង 2PM វិញត្រូវបានអ្នកគាំទ្រដាក់រហស្សនាមថាមីនីរ៉េនដែលសារតែជុនហូមានមុខមាត់និងអត្តចរិតស្រដៀងទៅនឹងរ៉េនពេកតារាសម្ដែងតូតាពេលទៅសម្ពោធរឿងចន្ទ្រានៅក្នុងប្រទេសថៃត្រូវបានពិធីករថៃថាមានមុខមាត់ស្រដៀងទៅនឹងតារាសម្ដែងយ៉ាយ៉ាចំណែកអ្នកទាំងពីរមានមុខមាត់ស្រដៀងទៅនឹងតារាចម្រៀងសេលីណាហ្គូម៉េសតារាសម្ដែងថាន់ផាត់ណាតួអង្គដាអៃណានៅក្នុងរឿងស្រទន់មន់ស្នេហ៍ក៏ត្រូវបានអ្នកគាំទ្រថាមានមុខមាត់ស្រដៀងកំពូលតារាសម្ដែងស្វែងសុជាតានិងតារាសម្ដែងប៊ីរិយាផងដែរចង់ស្គាល់ខ្ញុំអត់បើចង់ស្គាល់ចូលរួមលេងជាមួយនឹងខ្ញុំទាំងអស់គ្នាណា